សូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ឆានែលម៉ារីស៊ីអិលដោយតទៅដឹងការពិតហើយអ្នកនាងត្រេងផល្លាប្រាប់ថាខលមកអាយលោកខោវើចេញខណៈលោកជំទាវហ៊ុនស៊ីណាតបញ្ជាក់ច្បាស់ច្បាស់ថាអ្នកតាមដានព័ត៌មានជុំវិញចំនួនរវាងអ្នកនាងត្រេងផល្លានិងអេដមីនជីងចកច្បាស់ជាបានជ្រាបរួចបង្ហាញថាអ្នកនាងផល្លាបន្លំម៉ោកតាំងរូបខោវើរបស់ខ្លួនបែបណានោះហើយពេលនេះអ្នកនាងបានសម្រេចចិត្តលុបខោវើនៅចេញវិញបាត់ហើយក្